ิเมสิปตุปาทิสังคาเรปุจจังธัมมังสังฆังอภิปุจจะเยมิเวตาเปตาตินังอติกรตตังอัตถายะเหตายะสุขายะยอมพระกรุณาทรงโปรดชี้จำพูดนูพระพุทธพระธรรมพระสังฆ์เจียงจางต้อยเครื่องสักการะยังลายเวียนเตียนหนึ่งถูกเจ้าหนี้ตามไปสักใดจำรานตามไปเชียประโยชน์ตามไปสักใดสักบาลเนตเมียนคนเทียงลายเมียนเมียตาไปกาเจียตามพองระกะรุณาพองออกกาเชียอังไว้ทะวงเนโมตัสสะภะคะวะโตอะระหังตัสสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหังตัสสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอิเตไปสาวเพียกเกวียอารังสามสามปุณโตเวชีจารณะสามปันนาวสกะตาวโลกกวิตูอนุตะราวปุริสตองนักสารเทศะอาเตเวมนุสสามังปุณโตเพียกเกวียติตังอรหัตติคุณยสังยุตตังพุทธังเสสสามะเยหิตังจะพุทธังวิเมสักการะอภิปุจจะเยมิสวากาโตอันจะอิกระในยาวอันดดตรังโก
เดปันนาคิคุณสังยุตตังสังแขงเสรสาญะเมียมิตังจะสังแขงอิเมหิสักการิเดอภิโปจะยีริเจวะมาจันตะนามาสนายังกามาสมานารัตนังกายังยังปัญญาภิสังขังวิปุลังอรัตถังตัสสานุกิเวญญาตังตารยังខ្ញុំសូមនមស្ការព្រះអង្គអស់សេចក្តីបំពេញគុណទាំងបីពុរលោកត្រៃលោកាសូមបន្តកោសលឲ្យបានបើញាខ្ញុំណាពេញពូស្មៃជារៀដូចលសាធំទូលាយសូមឲ្យកំចាត់បងអបមង្គលទាំងឡាយឲ្យជាចេញចាកឆ្ងាយពីអន្តរាយកុំបីមានដោយកំឡាអានុភាពបញ្ញាលាជាប្រទានកងបញ្ញារិស័យមានសូមបានសាងកុំមានមួសដោយគុណនមស្ការតែតនាប្រសើរគួរសូមអានិសង្ឃនោះដាក់ដល់ឋានលាភាណោวันเตียมิเจตยังสามเป็นสามปทานิสุปตังเตตังสารีรักเทียตุมหาโพธิงพุทธรูปังสักลังสัตตีញោមសូមថ្វាយបង្គំឈ្មោះព្រះរមម្ចាស់នៃព្រមទាំងព្រះសារីរកធាតុនៃព្រះពុទ្ធនិងមហាពុទ្ធីព្រឹកដែលគួយនឹកដែលលំអត់លំហោនចិត្តបរិសុទ្ធឬកំបានអញ្ចឹងនេះនឹងព្រះពុទ្ធារូបអមាអង្គព្រះមុខនេះដែលឋិតនៅគ្រប់ទីឋានាមាននុទាំងអស់ហើយតែជាណីគុណព្រះមានបុណ្យប្រសើរខ្ពស់តែតែងតែរំលោះរំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសុខលាចាកទុក្ខផងទាំងឡាយសត្វត្រូវទួចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតន់ព្រះអរិយយាមេត្រីស្វាយនិសិទ្ធសូមបានឃើញធម៌សន្តិចិត្តប្រាថ្នាឧកាសៈមេយ៉ាងផន្តេវិសុងវិសុងរកម្មកាយៈទេសរមេតសហបញ្ចសីលានិចាមៈទុតេយ៉ាងបេយ៉ាងផន្តេវិសុងវិសុងរកម្មកាយៈเอสารเมนัสหะปัญจเสลานิจามิตัตเตยังเปยยังขันเตวิสงวิสงรักขันรักขายะเอสารเมนัสหะปัญ
านจะไสลานิจามะอะลุกะหังกัดวาไสลังเตจังโนขันเตนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตพุทธังสรณังกัจฉามิพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิสังฆังสรณังกัจฉามิทุติยัมปิพุทธังสรณังกัจฉามิทุติยัมปิพุทธังสรณังกัจฉามิทุติยัมปิธัมมังสรณังกัจฉามิทุติยัมปิธัมมังสรณังกัจฉามิทุติยัมปิสังฆังสรณังกัจฉามิทุติยัมปิสังฆังสรณังตัตเตยัมเปพุทธังสรณังกัจฉามิตัตเตยัมเปพุทธังสรณังกัจฉามิตัตเตยัมเปธัมมังสรณังกัจฉามิตัตเตยัมเปธัมมังสรณังกัจฉามิตัตเตยัมเปสังฆังสรณังกัจฉามิตัตเตยัมเปสังฆังสรณังกัจฉามิทิสรณะกะหนังปะริปุณังปานาติปัตตาวิริยะเมณีสิกขาปะติยังสัมมาทิฏฐิมิปานาติปัตตาวิริยะเมณีสิกขาปะติยังสัมมาทิฏฐิมิอัตถเนตีเนวิริยะเมณีสิกขาปะติยังสัมมาทิฏฐิมิอัตถเนตีเนวิระมะนีสิกขาปัตติยังสัมมาทิฏฐิมิกามเมสมิจฉาจาราวิริยะเมณีสิกขาปัตติยังสัมมาทิฏฐิมิกามเมสมิจฉาจาราวิระมะนีสิกขาปัตติยังสัมมาทิฏฐิมิปรมัจจริยาวิริยะเมณีสิกขาปัตติยังสัมมาทิฏฐิมิอปรมัจจริยา
វេរមណីសិក្ខាបទាំងសម្មាទិយាមិមុសាវាទិវេរមណីសិក្ខាបទាំងសម្មាទិយាមិមុសាវាទិវេរមណីសិក្ខាបទាំងសម្មាទិយាមិសុរាមេរៈយមជ្ជបមាទដ្ឋានាវិរៈមនីសិក្ខាបទាំងសមាទិយាមិសុរាមេរៈយមជ្ជបមាទដ្ឋានាវិរៈមនីសិក្ខាបទាំងសមាទិយាមិอิมานิปัญจะสิกขาปัตติยนิสาทุกังกัตถวาอัปมาตินะนัจจกาลังสัมมาระเกตัพเพังอะระหันเตวิกาลโภจเนวิริยมะนิสิกขาปัตติยังสัมมาทิยามิวิกาลโภจเนវេរមណីសិក្ខាបទាំងសម្មាទិយាមិណាចកិតវិតិតវិសោកតេសនៈមិលិកន្តវិលេបណធិរណមន្តនវិភូសនឋានាវេរមណីសិក្ខាបទាំងសម្មាទិយាមិណាចកិតវិតិតវិសោកតេសនៈមិលិกอนทะวิเลปะนะเทระนะมันดนะวิภูสนัตถานาเวระมณีสักขาปะแตงสมาติยามิโอจาสยนะมหาสยนะวิระมณีสักขาปะแตงสมาติยามิโอจาสยนะมหาสยนะเวระมณีสักขาปะแตงสมาติยามิอิมังอัตถังกะสมนากตังปุทธะปัญญาตังอุบาสถังอิมังจรตังอิมังจติวสังสัมมาเตวะอภิระคะตังสัมมาติยามิខ្ញុំព្រះករុណាសូមសមាទាននៅឧបោសថសិលដល់ប្រកបព្រមដោយអង្គ8ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់បញ្ញត្តិទុកហើយនេះដើម្បីនឹងរក្សាឲ្យបរិបូរប្របីអស់កាលកំណត់ថ្ងៃនេះនិងយប់នេះសូមកុសលចូលជាឧបនិស័យធ្វើឲ្យច្បាស់នៅព្រះនិព្វានអាយដអនាគតកាលទៅឯមុខនេះហើយអ៊ីម៉ានីអាថាសិក្ខាបទានីឧបោសថាសីលវសេនៈអ៊ីម៉ាញ់ចរតង इमञ्चति वसां साधुकां कत्वा अपमातिने समारखेतप्यां आनेकन्ते सैलेन सोकतं जन्ते सैलेन भूकसंपत्ति सैलेन नपुतं जन्ते तस्मा सैलं विसाध्याये គេនឹងហៅដល់គ្នាយកតាមចិត្តគេចូលចានេះមួយពីបាយបាយ អឺសូមអរណមោទនីត្រៃអបនកសលញាតញោមពុទ្ធរស័កគ្រប់គ្នា
ដែលមានសទ្ធាជ្រះថ្លាបានជឿមកថ្ងៃសិលថ្ងៃនេះជាថ្ងៃប្រហោះ15រោចខែផល្គុនឆ្នាំចសម្រតិស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី4ខែមេសាគ្រិស្តសករាជ2019ជាថ្ងៃមួយដ៏មានអ្នកកាត្រឹកដែលញាតិញោមពុទ្ធបរិស័ទទាំងអស់បានអធិដ្ឋានបានសម្រេចចិត្តនិងមានសទ្ធាយ៉ាងមុតមាំក្នុងការធ្វើបុណ្យកុសលតម្កល់ខ្លួននៅក្នុងព្រះពុទ្ធសាសនាតម្កល់ខ្លួនជាទាយកទាយិកាបាសកបាសិកាជាអ្នកជ្រះថ្លាក្នុងគុណព្រះរតនត្រ័យគឺគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃតាមរយៈគុណទាំង3នេះគឺញាតិញោមពុទ្ធបរិស័ទខំប្រឹងធ្វើទានខំប្រឹងរក្សាសីលខំប្រឹងភាវនាជាប់បណ្ដាច់គឺជាអាយុជីវិតរបស់ញោមក្នុងគោលបំណងចង់បានសេចក្តីសុខសេចក្តីចម្រើនកើតមានដល់គ្រួសារញោមគ្រួសារញោមនិងពូជពងវងត្រកូលព្រមទាំងសង្គមជាតិទាំងមូលទាំងលោកនេះនិងលោកខាងមុខថ្ងៃនេះញោមសូសាលៀបបានអញ្ជើញមកពីស្រុកខ្មែរហើយបានជាវព្រះពុទ្ធរូបមួយអង្គមកទុកជាទីសក្ការៈនៅគេហដ្ឋានរបស់ញោមពុទ្ធរូបជារចនាបថខ្មែររបស់យើងញោមខ្លះបានជាវព្រះពុទ្ធរូបប៉ុន្តែមិនស្គាល់ថាព្រះពុទ្ធរូបនឹងជាព្រះពុទ្ធរូបខ្មែរថៃភូមាឬក៏ស្រីលង្កាញោមណាអញ្ចឹងព្រះពុទ្ធរូបនឹងមានការលក់ច្រើននៅទីផ្សារពិភពលោកគឺទីផ្សារចិនព្រោះចិននឹងនៅទីណាក៏មានដែរគឺថាទីណាមានដៃទីនោះមានចិនជួនចិនចិននោះជួនចិនច្រើនណាគឺច្រើនហើយភាខ្លួនពីប្រទេសចិនទៅនៅប្រទេសផ្សេងផ្សេងព្រោះចិនពិបាករស់នៅចំចិនក្រមានតែភ្នំធ្វើខ្សែធ្វើចំការពិបាកធ្វើប៉ុន្តែគេអាចធ្វើខ្សែចំការលើភ្នំឥឡូវចិនវាមិនក្រហើយតែជាមានទេមកណាតើព្រោះ everything is made in China អញ្ចឹងទីផ្សារពិភពលោកហាក់បីដូចជាទីផ្សាររបស់ចិនអញ្ចឹងហើយវិញ្ញោមដែលមានប្រាថ្នាចង់ជាវពុទ្ធរូបសឡំមួយថាជាខ្មែរទៅជាវទៅពុទ្ធរូបចិនវិញ្ញោមអញ្ចឹងខ្មែរខ្មែរអ្នកកាន់ពុទ្ធសាសនាខ្ល้ายទៅជាខ្មែរចិនយល់មក
អញ្ចឹងបើយើងជាពុទ្ធរូបចិនយើងនឹងខំប្រឹងពង្រីកនៅវប្បធម៌របស់ចិនហើយមិនត្រឹមតែពង្រីកវប្បធម៌របស់ចិនគឺថាបំភ្លេចវប្បធម៌ខ្លួនឯងដែលញោមបំភ្លេចសិល្បៈខ្លួនឯងវប្បធម៌ខ្លួនឯងតម្លៃខ្លួនឯងហើយទៅលើកដំកើងជួនជាតិគេហើយបើជួនជាតិគេឲ្យតម្លៃយើងមិនអីទេអត់ទៀតបើគេមិនឲ្យតម្លៃយើងយើងឲ្យតម្លៃគេឲ្យមិនបានសោកទៀតណាញោមណាបើអញ្ចឹងបើយើងឲ្យតម្លៃគេគេឲ្យតម្លៃយើងឲ្យបានសោកណាញោមដូចជាស្វាមីឲ្យតម្លៃភរិយាភរិយាឲ្យតម្លៃស្វាមីឲ្យតម្លៃគ្នាទៅវិញទៅមកវាមានតម្លៃរស់នៅសុខដុមរមនាក្នុងក្រុមគ្រួសារហ្នឹងប៉ុន្តែបើមិនឲ្យតម្លៃគ្នាឆ្លោះគ្នាមុខយៈដាក់គ្នារាល់ថ្ងៃណាញោមណាអរនឹងអញ្ចឹងហើយអាត្មានៅឡើងហ្នឹងដើម្បីបញ្ញាក់ស្មារតីញាតិញោមពុទ្ធបរិស័ទឲ្យជ្រាបប៉ុន្មានហើយទ្រឹស្ដីពុទ្ធសាសនាគឺយើងបូជាចំពោះព្រះពុទ្ធរូបចំពោះព្រះសង្ឃចំពោះព្រះធម៌នៅគ្រប់ទីកន្លែងណាញោមណាដូចជាវន្តាមជាតយ៉ាងគឺមានន័យថាយើងថ្វាយបង្គំយើងបូជាចំពោះព្រះពុទ្ធសកលលោកបាទញោមចំពោះព្រះសរីរកធាតុជំនួយសកលលោកចំពោះដើមពោនៅគ្រប់ទីកន្លែងញោមបាទនៅជាទ្រឹស្ដីពុទ្ធសាសនាអត់មានប្រកាន់ជាតិវណ្ណៈអីទេប៉ុន្តែបើសិនជាយើងមិនប្រកាន់គេមិនប្រកាន់អាហ្នឹងវាបានសុខតែញោមហើយយើងអត់ប្រកាន់គេប្រកាន់យើងមិនសុខទេណាយើងអត់សុខទេគឺថាមួយប្រកាន់ហើយមួយមិនប្រកាន់ក៏នៅតែមិនសុខអូខេមិនទទួលយកអ្វីដែលយើងជឿយើងគោរពយើងបូជាហើយយើងទទួលយកដូច្នេះយើងមិនបានសោកអញ្ចឹងហើយតលប្រមគ្នាបើយើងប្រកាន់ជាតិយើងគេក៏ប្រកាន់ជាតិគេអញ្ចឹងទៅយើងខំប្រឹងឲ្យតម្លៃជាតិយើងគេខំប្រឹងឲ្យតម្លៃជាតិគេអញ្ចឹងទៅហើយតម្លៃហ្នឹងពីណាមនុស្សគ្រប់សង្ឃាននឹងឲ្យគ្នាទៅវិញទៅមកមានសុខសន្តិភាពពិតប្រាកដទេយោណាអញ្ចឹងហើយយើងជាខ្មែរជាអ្នកកាន់ពុទ្ធសាសនាទោះបីយ៉ាងណាក៏ដោយគឺត្រូវប្រកាន់ជាតិរបស់ខ្លួនឯងប្រទេសរបស់ខ្លួនឯងសិល្បៈរបស់ខ្លួនឯងតម្លៃរបស់ខ្លួនឯងទើបគេឲ្យតម្លៃដែរណាយោមកបើយើងមិនឲ្យតម្លៃខ្លួនយើងឲ្យគេឲ្យតម្លៃមិនណាញោមចឹងយើងត្រូវឲ្យតម្លៃខ្លួនយើងចឹងហើយញោមដែលជាអ្នកជាពុទ្ធរូបត្រូវឲ្យតម្លៃទៅខ្មែរឲ្យតម្លៃទៅខ្មែរជាពុទ្ធរូបខ្មែរបានបច្ច័យទៅខ្មែរណាញោមហើយពេលណាខ្មែរមានបច្ច័យខ្មែរមានជីវភាពទូទាខ្មែរនឹងវាសុខចម្រើនណាខ្មែរនឹងមិនក្រខ្មែរនឹងទូទាបើសិនជាជួនជាតិដតីមើងងាយក៏ពិបាកនឹងមើងងាយដែរញោមបាទពីព្រោះយើងមានតម្លៃ
ខាងសិល្បៈយើងមានតម្លៃខាងសម្ភារៈយើងមានតម្លៃនៅក្នុងជីវិតរបស់យើងចឹងហើយយើងត្រូវតែរក្សាតម្លៃរបស់យើងឲ្យតម្លៃខ្លួនយើងឲ្យតម្លៃជាតិយើងជាតិយើងនឹងឲ្យតម្លៃមកយើងវិញណាញោមហើយជាតិគេនឹងឲ្យតម្លៃទៅតាមនឹងដែរអញ្ចឹងយើងសួរថាជាប្រពៃណីជាទំនៀមទម្លាប់បានជាពុទ្ធរូបមកហើយអ្នកឆ្លាក់អ្នកគូរូបបានគូរូបដែលយើងស្គាល់គ្រប់គ្នាថានឹងជាពុទ្ធរូបជឿរួចហើយមានពុទ្ធរូបរួចហើយយើងត្រូវធ្វើពិធីអភិសេកទៀតបើញាតិញោមមិនបានធ្វើពុទ្ធាភិសេកយ៉ាងម៉េចដែរញោមយើងណាយល់ណាមតនយល់ច្បាស់ទេគាត់ទៅដូចជាមិនឆ្លងដៃផុតពីធានធ្វើឲ្យវាអស់ពីមុនណាឡើយញោមណាដឹងខុសពីពេញលក្ខណៈជាពុទ្ធរូបពេញលក្ខណៈជាពុទ្ធរូបណាញោមតនដឹងច្បាស់ទេក៏ញោមឃឿមបាទញោមឃឿមគាត់មានប្រសាសន៍ថាបើមិនបានធ្វើពិធីពុទ្ធាភិស័យពុទ្ធរូបនឹងមិនឆ្លងពីដៃជាងចម្លាក់ជាងគូរូបណាញោមណាអញ្ចឹងពុទ្ធរូបនៅតែក្នុងដៃជាងមិនបានផុតពីដៃជាងមិនបានផុតពីកន្លែងដែលជាងធ្វើនឹងគាត់យល់ថាអញ្ចឹងបើឲ្យញោមអាចារ្យមានប្រសាសន៍ថាបើមិនបានធ្វើពិធីពុទ្ធាភិស័យមិនពេញលក្ខណៈពុទ្ធបដិមាហ្នឹងពុទ្ធរូបហ្នឹងមិនពេញលក្ខណៈហើយមិនពេញលក្ខណៈអីមិនពេញលក្ខណៈជាពុទ្ធហើយកាលណាបើមិនពេញលក្ខណៈជាពុទ្ធយើងមិនបានយើងមិនគួរនឹងថ្វាយបង្គំមិនគួរនឹងបូជាអញ្ចឹងខ្ញុំចាស់ឥឡូវយើងសួរថាពិធីពុទ្ធាភិស័យហ្នឹងជាពិធីប្រពន្ធណាបង្កើតឬក៏ណាបង្កើតអញ្ចឹងខ្ញុំព្រះពុទ្ធឲ្យយើងជឿព្រះធម៌ខ្ញុំអ្នកណាឃើញព្រះធម៌អ្នកនឹងឃើញព្រះពុទ្ធអ្នកណាចេះព្រះធម៌យល់ព្រះធម៌ប្រតិបត្តិតាមព្រះធម៌អ្នកនឹងឃើញព្រះពុទ្ធជឿព្រះពុទ្ធឯងយំអញ្ចឹងអត់ពីព្រះសម្មាសម្ពុទ្ធទៅដល់ពីព្រះអង្គបរិនិព្វានទៅតើមានស្អីជំនួសព្រះពុទ្ធមានព្រះធម៌ឯងយំមានព្រះធម៌អញ្ចឹងព្រះធម៌នៅឯណាយំតើបងលើយើងរាល់គ្នាចិត្តក្នុងចិត្តព្រះធម៌មិនមែននៅក្នុងគម្ពីរព្រះត្រៃបិដកទេព្រះធម៌នៅក្នុងចិត្តរបស់ញោមហើយហេតុអីបានឲ្យញោមថានៅក្នុងចិត្តមិនគំនិតក្នុងកាយផងចិត្តគឺលឹកមិនគំនិតក្នុងវិជ្ជាផងនៅក្នុងចិត្តទេចាដែរចិត្តនឹងបានក្នុងកាយពីព្រោះរូបយើងនឹងមានចិត្តមានវិចារមានកាយហើយស្អីធំជាងគេចិត្តចិត្តចិត្ត
ចិត្តធំជាងគេចិត្តនឹងមិនទៅអញ្ចឹងបើធម៌នៅក្នុងចិត្តហើយធម៌ហ្នឹងក៏នៅក្នុងកាយដែរធម៌ហ្នឹងក៏នៅក្នុងវិជ្ជាដែរតែបើធម៌មិននៅក្នុងចិត្តអត់មាននៅក្នុងអត់ទាំងអស់ហ្នឹងខ្លួនយើងទាំងអស់ហ្នឹងឯងតែយំអញ្ចឹងបើតាមទ្រឹស្ដីនៃព្រះពុទ្ធគឺថាយើងជាព្រះពុទ្ធរូបមកថ្វាយបង្គំមកបូជាមិនប្រកាសថាព្រះពុទ្ធរូបនឹងជាព្រះពុទ្ធពិតប្រកាសទេណាយំណាពីព្រោះកាលណាមកធម៌មិននៅក្នុងចិត្តរបស់យំយំមិនឃើញព្រះទេណាយំយំមិនឃើញរូបនឹងទេថាជាព្រះពុទ្ធទេអញ្ចឹងអញ្ចឹងធម៌នឹងជាតំណាងនៃព្រះសម្មាសម្ពុទ្ធមិនមែនរូបបដិមាហ្នឹងជាតំណាងពិតប្រកបរបស់ព្រះសម្មាសម្ពុទ្ធទេអញ្ចឹងយំបាទបាទប៉ុន្តែអ្នកប្រាជ្ញយំហ៎អ្នកប្រាជ្ញហើយនឹងពុទ្ធប្រវត្តិបាននិយាយថាព្រះពុទ្ធនឹងមានលក្ខណៈយ៉ាងម៉េចខ្លះយំហ៎មានលក្ខណៈយ៉ាងម៉េចខ្លះហើយអ្នកប្រាជ្ញនឹងលោកចង់ឲ្យអ្នកដតៃដតៃនឹងមើលឃើញណែរូបនេះរូបពុទ្ធញោមរូបនេះរូបពុទ្ធចឹងអញ្ចឹងខំឆ្លាក់ខំគូធ្វើយ៉ាងណាឲ្យដូចនៅក្នុងពុទ្ធប្រវត្តិតើព្រះសម្មាសម្ពុទ្ធនឹងមានលក្ខណៈយ៉ាងណាខ្លះទោះបីជាខំគូខំឆ្លាក់យ៉ាងណាក៏ដោយក៏មិនដូចគ្នាខ្មែរឆ្លាក់ផ្សេងគូផ្សេងយួនចិនឆ្លាក់ផ្សេងគូផ្សេងថៃផ្សេងដែរភូមាស្រីលង្កាឆ្លាក់ផ្សេងគូផ្សេងអត់ដូចគ្នាប៉ុន្តែមិនមែនខុសគ្នាទាំងអស់គឺត្រូវគ្នាខ្លះដែរយល់មកដូចជាកាយវិការរបស់ព្រះសម្មាសម្ពុទ្ធទ្រង់បែនភ្នែនទ្រង់ដាក់ប្រហ័សទ្រង់សមាធិឯនឹងគឺថាដូចគ្នាទាំងអស់ណាញោមហ៎ក៏ដូចគ្នាទាំងអស់ប៉ុន្តែប្រភពខុសគ្នាជារបៀបចិនជារបៀបភូមាជារបៀបថៃលង្កាជារបៀបឥណ្ឌាជារបៀបខ្មែរអញ្ចឹងទៅណាញោមហ៎អញ្ចឹងយើងត្រូវដឹងរបៀបដូចគ្នានឹងរបៀបមិនដូចគ្នាលក្ខណៈដូចគ្នានិងលក្ខណៈមិនដូចគ្នាណាញោមហ៎យើងដឹងគ្រប់សពយើងអាចប្រៀបធៀបយើងអាចស្គាល់យើងអាចឲ្យតម្លៃជាតិយើងសិល្បៈយើងតែឲ្យតម្លៃទៅជាគេសិល្បៈគេអញ្ចឹងណាញោមហ៎អញ្ចឹងប្រពន្ធពិតប្រាកដនៅណានៅក្នុងធម៌ក្នុងធម៌ណាញោមព្រោះអាចយុពតមានធម៌អញ្ចឹងធម៌ជាទីពឹងរបស់យើងទាំងអស់គ្នាអញ្ចឹងពុទ្ធមិននៅក្នុងរូបឯនោះយំណាពុទ្ធមិននៅក្នុងរូបទេក៏ចុះហេតុអីបានជាយើងធ្វើពុទ្ធាវិស័យពីព្រោះអ្នកប្រាជ្ញបុរាណយល់ឃើញថាអាចពីពុទ្ធមានធម៌ហើយដើម្បីយកធម៌ទៅដាក់នៅក្នុងវត្ថុណាមួយរូបណាមួយត្រូវមានពិធីអភិសេកត្រូវមានពិធីអតថាណាយោយើងធ្លាប់អតថាណាយើងទាំងអស់ធ្លាប់លឺធ្លាប់
ស្ដាប់ពីការថាឋានពីពុទ្ធិវិស័យគឺយើងសូត្រធម៌រំលឹកគុណបព្វគុណបធម៌គុណប្រសងហិតេបិសោស្វខាតោសុគ្រីបាណោនៅគ្នាសូត្រធម៌បារមី10នៃព្រះសម្មាសម្ពុទ្ធនៃទ្រង់បានត្រាស់ហ្នឹងទ្រង់បំពេញហ្នឹងហើយសូត្រពហុណាញោមណាពុទ្ធជ័យមង្គលដែលព្រះអង្គបានឈ្នះមារនោះហើយយើងជឿថាយើងអត្តថាតាធម៌ទាំងអស់ហ្នឹងនឹងចូលទៅសន្ធិដ្ឋនៅក្នុងរូបហ្នឹងណាញោមណារូបព្រះហ្នឹងណារូបដែលជាងឆ្លាក់ជាព្រះជាងគូរូបជាព្រះហ្នឹងយើងជឿយើងអត្តថាទាំងអស់គ្នាថាធម៌ទាំងអស់ហ្នឹងដែលជាតំណាងរបស់ព្រះពុទ្ធហ្នឹងនឹងសន្ធិដ្ឋនៅក្នុងរូបហើយយើងនឹងគោរពធម៌ហ្នឹងឃើញធម៌ហ្នឹងដូចជាព្រះទ្រង់ធរមាននៅចឹងយំទ្រង់ធរមាននៅចឹងឯងអញ្ចឹងរូបកាលពីមុនជាងឆ្លាក់យកលៀកយកបថៅយកអញ្ញួរយកស្អីស្អីទៅដំកោះរូបទាំងប្រកែកទាំងប្រណេទាំងបហោះគ្រប់កន្លែងទាំងអស់ណាញោមណាជាវត្ថុមួយដតីដែលជាងកំពុងតែធ្វើហាក់ដូចជាថ្មសរសាហាក់ដូចជាសំងសរសាហាក់ដូចជាกระดาษសរសាណាញោមប៉ុន្តែពេលយើងជឿពីជាងមកយើងយកមកធ្វើពិធីពិសេសវាឆ្ងាយពីដៃនៃជាងផុតពីដៃនៃជាងលោកយមមានប្រសាអញ្ចឹងជាងនឹងឡើងធ្វើចង់បានទៀតហើយណាញោមហ៎ឡើងប៉ះបាទក៏ជាងឡើងធ្វើចង់បានទៀតហើយយើងក៏អញ្ចឹងដែរតិចទៅប៉ះប្រកែកអីធ្វើមួយដងដងរមៃធម្មតានឹងរឿងឡើងហ៎ណាញោមហ៎ក៏រឿងឡើងហ៎អញ្ចឹងជាពិធីមួយកំឡាយពីវត្ថុឲ្យទៅជាព្រះហើយទៅជាវត្ថុស័ក្តិសិទ្ធហើយទៅជាព្រះមែនតើមានធម៌មានអាយើងគោរពបូជាដូចជាព្រះអញ្ចឹងណាញោមណាបាទខ្ញុំយល់ណាអញ្ចឹងបើយើងមិនធ្វើពិធីអភិសេកតើយើងថ្វាយគុំបានយើងគោរពបូជាបានយើងហៅព្រះបានទេអត់បានទេញោមណាអត់ញោមណាថាខុសពីញោមបាទញោមសាមលៀតថាអត់ញោមសេងសេងស្ងៀមហ៎ញោមហ៎មានអ្នកស្រាប់តាមញោមសាលៀមអត់ទេនៅកណ្ដាលជាអត់ច្បាស់ញោមអណាអត់ស្វែងគុំបានតែគុនបាទគិតតែប៉ុន្តែគាត់មាននិយាយតែគុនខ្ញុំតែខ្ញុំមានកញ្ចក់មួយមានបានញោមអបិស័យឯណាឲ្យឈូចុះញោមសុំពីដល់ឯងញោមថាលោកទៅចាក់ពូក៏អស់ពូអស់ចាំអីទេបាញ់ព្រះតែរត់ទៅខ្លាចនិយាយចឹងញោមជឿញោមស្ដាប់គេញោមពិចារណាខ្លួនឯងយើងស្ដាប់គេយើងកុំអាចជឿព្រោះធម៌ព្រះនោះថាសូមបីតែព្រះកុំអាចជឿព្រះយើងស្ដាប់ហើយពិចារណាខ្លួនឯងរកខែរកផលជាស្ដែងយើងទៅប្រតិបត្តិបើបានសុខពិតប្រកបចាំជឿណាញោមហ៎បើបានសុខពិតប្រកបនេះក៏ជឿចឹងណាញោមទាំងមាត់អ្នកដតីបានបានប្រអោព្រះនេះចឹងក៏អាចជឿមាត់អ្នកដតីប៉ុន្តែក៏ជាការរៀនសូត្រដែរណាញោមហ៎បើយើងឃើញរូបព្រះនៅទីណា
រូបអីក៏ដោយរូបបដិមារូបគំនូអានេះយើងស្គាល់ល្អរូបនឹងរូបព្រះហើយយើងថ្វាយបង្គំទៅអត់មានបាបទេណាញោមអត់មានបាបទេមានន័យថារូបឲ្យតែចិត្តយើងដល់ថារូបនឹងជាព្រះហើយយើងថ្វាយបង្គំយើងបូជាទៅបាទបាទដូចគ្នាយើងចិត្តយើងវាដល់ព្រះបាត់ទៅហើយណាញោមចិត្តយើងនៅឯព្រះឯណោះនៅឯធម៌ឯណោះមិននៅក្នុងរូបនឹងទេនៅលើចិត្តមិននៅត្រឹមរូបនឹងទេណាញោមអញ្ចឹងបើចិត្តយើងដល់ហើយមានន័យថាម៉េចបាទបាទមានន័យថាស្អីស្អីក៏ដល់ដែរណាញោមបើចិត្តទៅហើយស្អីស្អីក៏ទៅដែរហើយបើចិត្តមិនទៅទេអត់ស្អីក៏មិនទៅណាញោមបាទបាទអងមិនបែរនោះទេតែអញ្ចឹងធ្វើម៉េចឲ្យចិត្តយើងទៅហើយចិត្តយើងទៅមិនមានអតីតបង្ខំទេណាអត់ទេតែខ្លួនយើងទៅតែខ្លួនយើងយើងជឿថាព្រះយើងថ្វាយគុំយើងគោរពបូជាទៅព្រះហើយព្រោះព្រះនៅណាតែចិត្តហើយព្រះនៅចិត្តខ្ញុំកុំភ្លេចព្រះនៅចិត្តចិត្តណាខ្ញុំមិនណាកាត់ទេគាត់ដូចខ្ញុំកណាចង់ទៅម្លាអញ្ចឹងតែអត់បានទៅចិត្តបង្អោទៅទៅដល់ដែរតាបើព្រោះចិត្តនឹងលឿនណាចិត្តនឹងធំណាបើអញ្ចឹងដូចយើងអានមកត្រៃបេដោអញ្ចឹងយើងមិនឃើញក្តាស់ទេឃើញព្រះទេព្រះតតែយោអញ្ចឹងបើចិត្តយើងដល់ព្រះមិននៅនឹងទេព្រះនោះបើមួយទៀតនឹងអញ្ចឹងអញ្ចឹងយើងត្រូវតាមដានចិត្តយើងអញ្ចឹងណាយោមកអាហ្នឹងគឺជាសច្ចៈភាពនៅក្នុងចិត្តរបស់យើងហ្នឹងនៅក្នុងជីវិតរបស់យើងហើយចិត្តនឹងមិនត្រឹមតែលឿនប៉ុណ្ណឹងទេគឺចិត្តនឹងធំទៀតធំទៅបីជាព្រះនឹងបបណ្ណាក៏នៅក្នុងចិត្តនឹងដែរបើមិនចង់ឲ្យអត់ទៅទេព្រះបបណ្ណាទីសាងព្រះបបណ្ណាក៏ដាក់នៅក្នុងចិត្តយើងចូលដែរតែយល់មកចិត្តយើងឃើញទាំងអស់ហើយស្អីក៏ដោយនៅក្នុងចិត្តនឹងទៅមកធំជាងចិត្តយល់ឲ្យទៅដឹកដល់គឺដល់ដឹកដល់អត់ដឹកដល់ទៅដល់តែយល់មកដឹកដល់បនកើតមានដឹកដល់បាបកើតមានតែញោមអញ្ចឹងការធ្វើពិធីថាពិសាយនេះគឺដើម្បីឲ្យចិត្តយើងវាដល់ក្រែងចិត្តយើងវាមិនដល់ណានេះចិត្តយើងដូចជានៅដូចជាញោមញោមក៏មានប្រសាមិញថារូបនឹងនៅក្នុងដៃជាទៅបែរទិញមកជាម្ដងដៃក៏ដល់យើងនៅតែអរំយើងមកជ្រះគាត់រូបនៅតែក្នុងដៃជាវិញនោះដើម្បីយើងជឿបណ្ដាលអំពីក៏ដោយឃើញនៅនៅនោះឃើញនៅក្នុងដៃជាឃើញនៅក្នុងដៃជាយើងមិនជ្រះចិត្តនឹងវាមិនដល់ហ្នឹងវិញនៅតែក្នុងហ្នឹងអញ្ចឹងមានធ្វើពិធីមួយឆ្លងអូនឹងជ្រះណាញោមធ្វើពិធីមួយឆ្លងធ្វើពិធីមួយអភិសេកថាឡើងនៅក្នុងដៃជាហើយលែងនៅក្នុងរោងជាងហើយលែងជាដុំថ្មហើយលែងជាវត្ថុធម្មតាហើយគឺជាព្រះបិទ្ធប្រកាសរបស់យើងឃើញយល់អញ្ចឹងបើចិត្តរបស់យើងដល់អញ្ចឹងមានន័យថាម៉េចមានន័យថាលែងសៅបងលែងស្ទាក់ស្ទើរលែងរវល់រវាយគឺថាស្ងាត់បិទ្ធជាព្រះហើយឃើញយល់មកបិទ្ធជាព្រះហើយបានធ្វើពិធីលោកកសោធរយើងកសោធរហើយបានធ្វើទានរសាស្រោភិវនីផ្សេងផ្សេងផងគឺថាច្បាស់ហើយពិតជាព្រះហើយពេលនោះតែយល់មកចេះធ្វើចិត្តរបស់យើងទៅដល់ហើយយល់បាទយល់ណាស់យល់យល់ខ្ញុំពិចារណាតាមទៀតណាយល់មក
កុំឲ្យជឿអាត្មាទាំងអស់មកយកវិចារណាមើលទៀតទេត្រូវហើយបងលោកតាំងទីហ្នឹងហើយអញ្ចឹងរឿងហ្នឹងសំខាន់ណាស់ខ្ញុំហ៎យ៉ាងទី1យើងឲ្យតម្លៃខ្មែរយើងគឺខ្មែរណាស់ឆ្លាក់នៅរូបហ្នឹងរចនាបថខ្មែរគឺការពៀខ្មែរថែរក្សាខ្មែរហើយខ្មែរនឹងបានសុខបានចម្រើនទី2គឺថាថែរក្សាវប្បធម៌របស់យើងគឺថាយើងគូយើងឆ្លាក់យ៉ាងណាយ៉ាងណាជីវវប្បធម៌ដូនតារបស់យើងតពូជពងវងតកូលទោះបីយើងអស់បន់ទៅក៏នៅកូនចៅកូនចៅក៏នៅស្គាល់អូព្រះខ្មែរហ្នឹងនៅព្រះចិនហ្នឹងតែយើងនឹងឲ្យចិត្តរបស់យើងនៅក្នុងខ្មែរនៅក្នុងតម្លៃខ្មែរលើខ្លួនឯងនឹងឯងបងហើយចិត្តរបស់យើងមើលទៅឃើញប្រពន្ធក៏ប្រកបប្រពន្ធហ្នឹងគឺថាពុកម្ដាយរបស់អញបានជឿមកបានផ្ាយបង្គំបានបូជារាប់ឆ្នាំណាស់មកហើយអញ្ចឹងនៅក្នុងវងតកលជានិច្ចទេញោមនៅក្នុងជាតិជាខ្មែរជានិច្ចបងបងសូមបញ្ញោយងប៉ុណ្ណឹងឲ្យច្បាស់រឿងអភិស័យនឹងញោមបាទញោមមិនអភិស័យក៏បានដែរតែឲ្យតែចិត្តរបស់ញោមដល់ណាបើចិត្តមិនដល់ទេកុំឲ្យវាកុំឲ្យវាស្ទាក់ស្ទើររញ៉េរញ៉ៃសាមញ៉ាំគឺត្រូវតែធ្វើពុទ្ធាភិស័យនឹងញោមចិត្តញោមអត់ស្រឡាញ់ហ្នឹងធ្វើម៉េចឲ្យតែចិត្តយើងដល់ព្រោះព្រះនៅក្នុងចិត្តទេញោមនឹងអញ្ចឹងសូមលើកយករឿងមួយមកសម្ដែងជូនញោមកំងខែពេលបងរឿងក្អែកព្រះពោធិសត្វញោមស្គាល់ក្អែកណាអូបងកាលណាបងញោមឮតែក្អែកញោមយល់ថាម៉េចវិញក្អែកបូលគឺសូមអត់អស់ហើយបងណាគឺថាអត់អស់អើលើកក្អែកមានន័យថាមិនល្អខ្មៅទាំងអស់ញោមអាមកតំលើតបោអានឹងមកមានរឿងទៅតាមកយ៉ាងទៅទៅចឹងឯងកែហ្នឹងគឺថាមិនអើបងទៀតបន្តបន្តគ្នាមិនអើព្រោះអីព្រោះពណ៌សម្បល់ព្រោះមានរឿងរ៉ាវមករ៉ាវពីមុនមកថាមិនល្អគេយល់មកបងវត្តកែហ្នឹងហ្នឹងហើយបងមនុស្សខ្មែរក៏មិនសូវល្អដែរហ្នឹងមិនទេកូនមិនទេអ្នកខ្មៅមិនបើចាក់គេល្អនេះគាត់ណាមុនបិទអីទេយើងនិយាយទូទៅខ្ញុំហ្នឹងយ៉ាងណាជួយធ្វើអីបងយើងនិយាយជាទូទៅបងជាទូទៅគឺថាដូចជានៅស្រុកអាមេរិកចឹងមិនមើលងាយញោមខ្វាយខ្មៅទេណាញោមខ្មៅខ្វាយនៅកន្លែងណាច្រើនគេភ័យហ្មងពីខ្លាចហ្នឹងណាញោមហ្នឹងវាមានរឿងរ៉ាវចឹងណាញោមអញ្ចឹងកាយហ្នឹងគឺព្រះពោធិសត្វបានចាប់ជាតិជាកាយញោមព្រះពោធិសត្វញោមស្គាល់ណាមានតែតែញោមប្រពន្ធសាត់ពោធិសត្វតែមិនព្រមបានប្រពន្ធសាត់ហ្នឹងគឺជាសត្វដែលវល់វល់នៅក្នុងវាលវត្តសង្សារប៉ុន្តែមានប្រាជ្ញាកំពុងតែសាងសន្សំបារមីដើម្បីត្រាស់ដឹងជាពុទ្ធតែញោមហ្នឹងគេហៅពោធិសត្វទោះបីកើតជាសត្វអីក៏ដោយក៏លោកមានបញ្ញាលោកមានបញ្ញាសន្សំបារមីដើម្បីត្រាស់ដឹងជាពុទ្ធនឹងហៅពុទ្ធស័កកើតជាមនុស្សក៏ដោយកើតជាសត្វអីក៏ដោយគឺតែងតែសន្សំបារមីជានិច្ចដើម្បីត្រាស់ដឹងជាពុទ្ធគេហៅថាព្រះពុទ្ធស័កនេះញោមហើយក្អែកហ្នឹងក្អែកព្រះពុទ្ធស័កនៅក្នុងក្រុងពរិនស័យសម័យនោះពរាជាពនាមពរិនស័យថ្ងៃមួយបរោហិត
ខ្ញុំស្គាល់ប្រហិតណាទីយប្រហិតមិនអ្នកទីណាញោមប្រហិតនេះអ្នកទៅក្នុងអ្នកជួយអ្នកតាតាច្រឡំនេះប្រហិតហ្នឹងគឺរាជគ្រូរាជគ្រូមានន័យថាគ្រូរបស់ស្ដេចគេហៅថាប្រហិតបើគឺស្ដេចមានបញ្ហាស្អីស្អីស្ដេចទៅសួរប្រហិតហ្នឹងហើយប្រហិតហ្នឹងអ្នកដោះស្រាយប្រហិតហ្នឹងអ្នកបង្រៀនស្ដេចនៅក្នុងវាំងណាយោមអូហើយប្រហិតហ្នឹងថ្ងៃមួយគាត់ទៅងូតទឹកនៅស្ទឹងមួយងូតទឹកនៅស្ទឹងមួយរួចហើយក៏ត្រឡប់មកចូលវាំងវិញក្លោងទ្វារវាំងហ្នឹងនៅពេលដែលប្រហិតហ្នឹងចូលមកមានក្អែកពីរក្បាលនៅលើក្លោងទ្វារហ្នឹងអូក្អែកមួយក្អែកចិត្តល្អក្អែកមួយទៀតក្អែកចិត្តអាក្រក់អូក្អែកចិត្តអាក្រក់ហ្នឹងនិយាយគ្នាថាប្រហិតកំពុងដើរចូលមកណាបានទៅចង់ជួបអញដាក់ក្បាលប្រហែលនេះគិតក្បាលលោកឯងនិយាយឈ្មោះបងឯងឈ្មោះទាំងពីរមិននិយាយពីញីពីឈ្មោះនឹងហ្នឹងណាបាទតែឯងចិត្តល្អហ្នឹងខ្វាត់ថាហេជួបអញដាក់ប្រមកុំជួបអញដាក់ប្រហែលអីប្រហែលនឹងមានដំណាយខ្លាំងណាស់បើអ្នកឯងជួឯងដាក់ប្រោហិតនឹងប្រោហិតនឹងខ្លាំងអាចធ្វើឲ្យពូជសាសយើងរលីកថាបានដែរពីព្រោះប្រោហិតនឹងមានអំណាចខ្លាំងណាស់កុំចងពៀកុំចងកម្មជាមួយនឹងអ្នកធំក្អែកចិត្តល្អនឹងប្រាប់ខ្វាត់អញ្ចឹងក្អែកចិត្តអាក្រក់នឹងមិនស្ដាប់អត់ស្ដាប់ដល់ពេលស្ដាប់ប្រោហិតនឹងដើរមកក្រោមក្រោមទ្វារនឹងជួយឯងដាក់ប្រហិតនឹងចំក្បាលចំក្បាលពេកយ៉ាងគេហើយឡើងពេកក្បាលពេកចំក្បាលប្រហិតនឹងដឹងអូកែជួយឯងដាក់ទៅនេះខឹងហ្មងមើលលើខឹងហ្មងខឹងក៏ចងកម្មពៀជាមួយនឹងក្អែកនឹងចងកម្មពៀមានន័យថាម៉េចញោមណែមានតែជាបាទណាគិតថាឯងចាំមើលថ្ងៃណាមួយថ្ងៃណាមួយអត់ណែឯងហើយនឹងលេងឲ្យឯងវិលហ្មងអញ្ចឹងនឹងថាចង់កម្មពៀហ្នឹងមកជាបាទដល់ពេលថ្ងៃមួយមានស្ត្រីម្នាក់គាត់កំពុងតែហាស្រូវពួកហាស្រូវសត្វសត្វប្រពែមួយដើរទៅស៊ីស្រូវគាត់ហ្នឹងដល់ដើរស៊ីស្រូវគាត់ហ្នឹងគាត់ក៏លើកយកអង្កត់អស់ហ្នឹងចោលសត្វប្រពែហ្នឹងទៅចោលសត្វប្រពែទៅអង្កត់អស់ហើយនឹងល្មីប្រពែហ្នឹងប៉ះគ្នាទៅឆេះហ្មងយល់ឆេះរោមប្រពែហ្នឹងហើយរោមប្រពែហ្នឹងឆេះខ្លាំងទៅប្រពែហ្នឹងភ័យខ្លាចខ្លន់ស្លោរួតទៅតដោះខ្លួននឹងរោងមួយនឹងរោងមួយក្បែរនឹងរោងតម្រៃរបស់ស្ដេចហ្នឹងព្រោះវាំងមួយមួយមានរោងតម្រៃណាយល់ទៅដោះនឹងរោងហ្នឹងឆេះរោងហ្នឹងយល់ដល់ពេលឆេះរោងហ្នឹងរោងហ្នឹងក៏ឆេះរោងតម្រៃទៀតឆេះតគ្នាបើឆេះរោងតម្រៃមិនឆេះទៅរោងតម្រៃឆេះដល់តម្រៃទៀតតម្រៃចោលហ្នឹងយល់ឆេះតម្រៃ
ច្រើនក្បាលអញ្ចឹងទៅមកតម្រៃហ្នឹងខំព្យាបាលតម្រៃហ្នឹងព្យាបាលអត់ជាព្យាបាលអត់ជាក៏ទប់រឿងរ៉ាវហ្នឹងសម្ងាត់មិនបានក៏ដឹងដល់ព្រះជាដឹងដល់ព្រះជាក៏ទទួលព្រះជាតាមដំណើររឿងហ្នឹងថាវាកើតមកយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងព្រះជាហ្នឹងក៏សួរប្រោហាត់ហ្នឹងបានដៃសួរប្រោហាត់ហ្នឹងថាប្រោហាត់តើបានឆ្នាំអីដើម្បីព្យាបាលតម្រៃហ្នឹងព្រោះមកតម្រៃនឹងខំព្យាបាលកន្លងមកហើយមិនត្រូវសោះមិនជាសោះឥឡូវនេះបានឆ្នាំអីប្រោហិតនឹងក៏ទូព្រះជាថាមានតែខ្លាញ់ក្អែកទេខំព្យាបាលមានតែខ្លាញ់ក្អែកទេទើបយកមកធ្វើជាឆ្នាំព្យាបាលតម្រៃនឹងជាខ្លាញ់ក្អែកនឹងប្រកែកណាព្រះជានឹងក៏ជឿក៏ប្រកាសឲ្យរីបរោះនៅក្នុងវាងហ្នឹងម្នាក់ម្នាក់ហ្នឹងខំដើរសម្លាប់ក្អែកយកខ្លាញ់យកមកធ្វើឆ្នាំព្យាបាលតម្រៃហើយអញ្ចឹងក្អែកហ្នឹងគ្រោះថ្នាក់ណាស់យកមកចូលកម្មជាពីជុំក្អែកគ្រោះថ្នាក់ហើយដល់ពេលអញ្ចឹងទៅសម្លាប់ក្អែកហ្នឹងកាយនឹងមិនសូវមានខ្លាញ់ដែរញោមតើអត់សូវមានខ្លាញ់សម្លាប់កាយបានច្រើនអញ្ចឹងទៅក៏មើលទៅឃើញថាពួយកាយនឹងប៊ីនឹងអស់ហើយបើមិនមានដំណោះស្រាយទេអស់ពួយកាយចឹងបាត់ពួយកាយទេណាញោមតើអញ្ចឹងហើយព្រោះកាយប្រពន្ធសត្វនឹងលោកមានបញ្ញាលោកមានបញ្ញាឲ្យលោកខ្លាហើយលោកគិតអំពីពូជក្អែកការពៀពូជគ្នាឯងការពៀពូជក្អែកខ្លួនឯងហ្នឹងកុំឲ្យវាបាត់កុំឲ្យវាវិនាសក្អែកពូជសត្វហ្នឹងក៏យល់ឃើញថាមានតែលះបង់ជីវិតខ្លួនឯងដើម្បីដោះស្រាយបញ្ហានឹងបានអញ្ចឹងក្អែកពោធិសត្វហ្នឹងថ្ងៃមួយក៏សម្រេចហោះចូលទៅក្នុងប្រាសាទមហាប្រាសាទហោះតាមបង្អួចទេញោមហោះចូលតាមបង្អួចចូលទៅក្នុងមហាប្រាសាទនៅចូលទៅក្រោមអាសនៈរបស់ព្រះជាហ្នឹងហើយនៅពេលនោះបរិយម្នាក់ដែលនៅក្បែរព្រះជាហ្នឹងរាជបរិយហ្នឹងឃើញក្អែកនឹងហើយបំរុងនឹងទៅចាប់យកមកហើយព្រះជានឹងក៏តតឃើញដែរព្រះជាហាមមិនឲ្យចាប់យកមកហើយក្អែកពពុះសត្វនឹងចូលទៅក្រោមអរណៈព្រះជានឹងក៏សង្ងំ4 5នាទីអញ្ចឹងទៅដើម្បីយកកម្លាំងតាំងចិត្តតាំងអារម្មណ៍ណាញោមហើយរួចក៏ចេញមកចេញពីក្រោមអរណៈនឹងមករួចហើយក៏ពូលជាបណ្ឌិតវិទ្យមានន័យថាពូជាភាសាអ្នកប្រាជ្ញណាអ្នកចេះអ្នកដឹងហ្នឹងប្រាប់ព្រះជាថាព្រះអង្គម្ចាស់ពូក្អែកទាំងអស់ហ្នឹងភ័យស្លន់ស្លោខ្លាំងណាស់
ដោយសារការភ័យសន់ស្លោហ្នឹងมันមានខ្លាញ់នៅទេអត់មានខ្លាញ់ទេថាសូមបរិជាបរិជាទានទុកឈប់សម្លាប់កាយនឹងទៅហើយមូលហេតុដែលបរោហិតនឹងប្រាប់ឲ្យរាជបរោះទាំងអស់គ្នាសម្លាប់កាយនឹងមកពីបរោហិតនឹងចងពីជាមួយនឹងកាយមិនមែនខ្លាញ់ក្អែកនឹងយកមកធ្វើឆ្នាំជាបាលតម្រៃនឹងជាទេក្អែកពោធិសត្វនឹងពូលពាកព្រោះណាញោមមិនពូលពាកដោយអាត្មាអញ្ចឹងទេគឺថាពូលពាកព្រោះព្រះជានឹងក៏ស្ដាប់បានក៏សរសើរក៏គោរពក្អែកជាពោធិសត្វនឹងថែមទាំងលើករៀបសម្បត្តិនឹងឲ្យក្អែកនឹងទៀតណាញោមមកលើករីសម្បត្តិឲ្យក្អែកមានន័យថាម៉េចយងមានន័យថាឲ្យស្អាតឲ្យក្អែកនឹងដែលជាអ្នកប្រាជ្ញដែលព្រះជាជឿទុកចិត្តនឹងឲ្យធ្វើជាស្ដេចរីសម្បត្តិទាំងអស់នឹងយកទៅអញ្ចឹងព្រោះក្អែកនឹងក៏ទទួលយកយងទទួលយករីសម្បត្តិនឹងប៉ុន្តែទទួលយកឲ្យថ្វាយព្រះជាវិញព្រោះក្អែកប្រពន្ធស័ក្តិមានចង់បានអីទេចង់បានតែសាងសំបារមីដើម្បីត្រាដឹងជីវពុទ្ធទៅប៉ុណ្ណោះអញ្ចឹងផ្ ាយព្រះសម្បត្តិទៅព្រះជាវិញក្អែកនឹងក៏លែងមានការកាប់សម្លាប់ពួយក្អែកនឹងក៏សល់នៅរហូតដល់សពថ្ងៃតែយំណាលែងជាបាត់សពថ្ងៃអញ្ចឹងទៅអញ្ចឹងរឿងហ្នឹងបញ្ជាក់អំពីក្អែកពពូទិស័ព្ទនឹងជាអ្នកប្រាជ្ញអ្នកចេះអ្នកដឹងគឺតែងតែស្រឡាញ់ជាតិខ្លួនឯងស្រឡាញ់ពូជខ្លួនឯងស្រឡាញ់ក្រុមខ្លួនឯងហើយហ៊ានលះបង់អាយុជីវិតដើម្បីការពារពូជការពារក្រុមការពារជាតិណាញោមដោយប្រើបញ្ញានិងសត្វសាស្ត្របើសិនតែស្ដាច់នឹងមិនជាស្លាប់ក៏ស្លាប់ទៅហើយញោមបើថយត្រូវប្រើបញ្ញាអញ្ចឹងអ្នកដែលប្រាជ្ញពិតប្រាកដគឺស្រឡាញ់ជាតិខ្លួនឯងស្រឡាញ់ពូជខ្លួនឯងស្រឡាញ់ក្រុមខ្លួនឯងហើយហ៊ានលះបង់គ្រប់យ៉ាងរួមទាំងជីវិតផងដើម្បីការពារពូជសាសខ្លួនឯងកុំឲ្យបាត់បង់ញោមមកកុំឲ្យមានទុក្ខវេទនាទោះបីជាណាមិនឲ្យតម្លៃក៏ដោយញោមមកកាយនឹងអត់មានពីណាឲ្យបើអាចធ្វើអញ្ចេះធ្វើអញ្ចោះគឺថាធ្វើខ្លួនឯងអញ្ចឹងធ្វើខ្លួនឯងសម្រេចចិត្តហោះចូលក្នុងមហាប្រាសាទតាមបង្អួចហើយទៅនិយាយជាមួយនឹងព្រះជាតែម្នាក់ឯងមិនដែលស្គាល់មិនដែលជួបហើយមានអំណាចហើយមិនជាសត្វផងជាមនុស្សតែមានអំណាចហើយហ៊ានណាស់ញោមមានន័យថា